កាលណាបើយើងជាបុគ្គលមានធ្វើកតញ្ញូវេលាណាដែលមានពុពាលកាចសាហាវយ៉ងខ្នងដើរមកបៀតបៀនយើងអត់ដឹងទេប៉ុន្តែទេវតាលោកមើលឃើញពួកចោពួកអីចង់មកប្លន់យើងមកសម្លាប់ឲ្យយើងទេវតាឃើញលោកផ្នែកលោកបញ្ជាអត់ឲ្យដើរចំយ៉ាងទេពុទ្ធលោកសម្ដែងនៅក្នុងគម្ពីរបែបអញ្ចឹងតើណែឯងបានពុទ្ធលោកសម្ដែងថាបើអ្នកឯងចង់ឲ្យទេវតាជួយសូមឲ្យអ្នកឯងជួយខ្លួនឯងមុនជួយខ្លួនឯងមុនគឺធ្វើល្អដឹងគុណមេត្តាបិតាអីសពយើងធ្វើល្អទេវតារក្សាតែបើយើងមិនបានធ្វើល្អទេមិនបាច់អុជធូបបានទេវតាមកអ្នកទេវតាណាមករក្សាមនុស្សអាក្រក់ទៅការពារចោលអីអត់មានទេគឺទេវតាថែរក្សាតែមនុស្សល្អញោមញាតមើលមកអត់ប្របាក់យើងហៅបងទេវតាមកជួយយើងស្រួលលើបងនេះអ្នកដែលមានធ្វើកតញ្ញូឱកាសថ្ងៃនេះក៏លោកអ្នកម្ចាស់កម្មវិធីបន់បានអារាធនានិមន្តអាត្មាភាពមកដើម្បីនឹងសម្ដែងនៅព្រះសុធម្មវិសេសទេសនានៅក្នុងកម្មវិធីបន់ថ្ងៃនេះកម្មវិធីបន់នឹងមានពិធីបន់បច្ច័យ4នឹងមួយនឹងចម្រើនបច្ចុប្បន្នមេយុមានគល់នឹងពូនភ្នំខ្សាច់3កម្មវិធីខាងដើមនេះ អាត្មាភាពនឹងសម្ដែងដើម្បីបញ្យល់ញោមញាតពុទ្ធបរិស័ទគ្រប់រូបទាំងអស់ឲ្យយល់អំពីបច្ច័យ4បន់បច្ច័យ4ហ្នឹងពាក្យថាបច្ច័យនេះជាហេតុដែលធ្វើឲ្យផលល្អហ្នឹងប្រព្រឹត្តទៅបានសម្រាប់ញោមញាតពុទ្ធបរិស័ទឯកឧត្តមលោកជំទាវគ្រប់រូបទាំងអស់ឲ្យតែឮពាក្យថាបច្ច័យ4សំគាល់ថាបច្ច័យ4ហ្នឹងសម្រាប់តែប្រសង់ទេលោកប្រើប្រាស់ហ្នឹងតែសម្រាប់ញោមញាតពុទ្ធបរិស័ទត្រូវការពាក្យពាន់នឹងបច្ច័យ4នឹងដែរអត់បានយល់ទេបងអ្នកអាត្មាសូមសម្ដែងរឿងបច្ច័យ4នោះជំរាបបច្ច័យ4នេះ គឺមានវត្ថុ4យ៉ាងសម្រាប់ព្រះសង្ឃគឺស្បង់ចីវរសម្រាប់ញោមញាតពុទ្ធបរិស័ទគឺសម្ពត់ខោអាវបច្ច័យទី2សម្រាប់ព្រះសង្ឃគឺអាហារបិណ្ឌបាតសម្រាប់ញោមញាតពុទ្ធបរិស័ទគឺម្ហូបអាហារបាយនំចំណីបច្ច័យទី3សម្រាប់ព្រះសង្ឃហ្នឹងគឺកុដិសាលាព្រះវិហារសពបែបសពយ៉ាងនឹងញោមញាតពុទ្ធបរិស័ទគឺផ្ទះសម្បែងគេហដ្ឋានបច្ច័យទី4ព្រះសង្ឃហ្នឹងគឺថ្នាំសម្រាប់ព្យាបាលរោគនឹងញោមញាតក៏ថ្នាំព្យាបាលរោគដូចគ្នាដែរនេះសម្រាប់ពាក្យថាបច្ច័យ4នោះហើយបច្ច័យ4ហ្នឹងមិនមែនសម្រាប់ប្រើប្រាស់តែយើងអ្នកកាន់ពុទ្ធសាសនាទេឲ្យតែមនុស្សនៅលើសកលលោកនេះពោជាណាក៏ជីវិតត្រូវតាកតងនឹងបច្ច័យ4នឹងជៀសអត់ផុតទេនេះព្រះសម្មាសម្ពុទ្ធជាបរមគ្រូទ្រង់សម្ដែងបញ្យល់ប្រាប់ដល់មនុស្សទាំងឡាយទូទៅនឹងឲ្យបានជ្រាបប៉ុន្តែរយៈកាលដែលកន្លងមកហើយឯកឧត្តមអ្នកញាលោកចន្ទាវបរិស័ទទាំងអស់ឲ្យទៅលើពាក្យថាបច្ច័យ4សំដៅទៅលើតែព្រះសង្ឃតែលោកប្រើប្រាស់តាមពិតមិនមែនទេណាគ្រាន់តែពាក្យបច្ច័យហ្នឹងវាជាភាសាបាលីប្រែជាខ្មែរថាវត្ថុ4យ៉ាងចាំបាច់សម្រាប់ជីវិតរបស់មនុស្សទាំងឡាយនៅលើលោកនេះជាសក្ខីភាពជាស្ដែងសូមឯកឧត្តមអ្នកអាជ្ញាលោកចន្ទាវលោកស្រីអស់ក្រឡេកភ្នែកមើលទៅលើពិភពលោកនេះជនជាតិណាមួយដែលមិនជាប់តាកតងនឹងវត្ថុ4យ៉ាងគឺមិនមានទេបងនេះសូមជម្រាបចឹងហើយវត្ថុ4យ៉ាងនេះទៀតមនុស្សនៅក្នុងសង្គមរបស់មនុស្សនេះ
เมียนวัตถุบุญอย่างนี้มันเสมอเนี่ยเตคลาก็เมียนสมบัติรับควงครัวคลาก็เชียเป็นเติบเป็นตอละโหดอตัวเนี้ยกรอสักสอดตูรกวนนะสุตตาเรื่องไอ้บานเชียมนุษย์ต้องอ้อมเมียนไปใจบุญนี่เวียมันเสมอกันเนี่ยสำหรับพระพุทธศาสนาพระสัมมาสัมพุทธสำแดงธรรมเอาปีมโนนังมันเมียนปัญญาอันนึงย้ายปีปัจจุบันโลกไกเนี่ยแต่เนี้ยได้คว้าปัญญาอย่าโรควัตถุบุญอย่างนึงบานดอยกำรอไกลเลงเจตีบพอดอาศัยในบ้านเชียพุทธศาสนาพระสัมมาสัมพุทธโลกตูลเมียนปรินประดาวบริษัทแต่งหลายออยสันซอมปัญญาพอปัญญานั้นคือการปิการินโสดนะรุยเปียถ้าปัญญานี่เชี่ยเพียซาอะไรปรัญญาเชี่ยเพียซาสังสกเรตปรายมอยเชี่ยขมายถ้าสังได้ดังสังได้สเกลเข้าเต้าหรือบ่ตูเต้าเชี่ยตูปัญญาเอาไว้ได้ยังมันสเกลมันเมียนแต่ปัญญาเต้าศึกษารินโสดเชี่ยเป็นต่อตัวเตียดเปล่านี่ปัญญาอาศัยเหตุนี้ตรับสมบัติตบากสำเร็จเนี่ยตรังสำแดงเอาพอพุทธบริษัทต่างสันสัมปัญญานังไอ้บ้านเช็ดดังเติมเราตรับสมบัติทนเทียนวัตถุบุญอย่างนังกรุบกรันอันนึงเมียนให้เมียนปัจจัยอย่างพอการนาบกว่าปัญญาให้เราตรับสมบัติบานดอยกำรอปิบะเจตีบพอดเชียสกายเพบเชียแสดงนกน้องสังกุมบามโนไอ้ดำเนี่ยยาลูกจินเตียวตั้งก็เลยในมือเต๋อบรรดาไปเชียบรัดขนองสระขนองภูมินะเมียนตรับสบัดมันสมาเนี่ยเตคลาก็เมียนพวงปัวเต้าคลาก็เมียนแต่บังกูเต้าคลาก็กรอกสอดสู้ตาแฮดปีแฮดเอาไว้บ้านเมืองจังถ้ามอปีเนี่ยได้กิเมียนปัญญาที่เราตรับสบัดบานฉลาดสัมโดเชียพุทธิการบอกพระสัมมาสัมพุทธรู้สำแดงถาเนี่ยแดนเมียนปัญญาสมใบมันเมียนตรับซอกก็รอนเอาบานได้นี่เชียพุทธิการบอกว่าบทที่โยกปัญญาน้องไอ้ตัวเราตรับเราบอกนะพอรู้สำหรับเนี่ยแดนมันเมียนปัญญาเตสมใบเมียนตรับก็รอนเอามันบานได้นี่เชียพุทธิการบอกว่าพุทธลูกปราบยืงแล้วยืงมือต้องเคยนั่นจังแมนเนี่ยได้สักซอยอดปัญญาตัวใบเมียนเติมเมียนสมบัติเอาปุ่มมาได้ตุกอ้อยปปัญนาก็เรียซามันกว้างได้ป่ะปีปรองการได้เอาปุ่มมาได้แล้วบริโภคมาหอบอาหารจะมุ่ยหนังเกิดพอเราอดไปเกิดเต้าเราบริโภคมาหอบอาหารได้ครูนไอ้มาเราให้บ้านเติมสมบัติไอ้นะเมียนโยเติมตัวหลวงแต่หลวงยังมาติงใบบริโภคแต่มองเติมแต่ปล่อยใจเติมสมบัตินะพวกเราสาวเตก็ประพฤติอำเภอเปียเลียบายยมุกเซงเต้าต่อยอำเภอละงองบอกครูนนั่งพวกเราสาวก็จันเบาเกยแองตีเบาโดยสายยืงบอกว่าปัญญานะนึ่งพระสัมมาสัมพุทธรู้สำแดงปราบตัญจังหายสกายเพียบเจียแสดงยังมือต้องเคยได้เจียพุทธิกาได้รู้สำแดงจากไอ้ต่อรู้รู้สำแดงมวยเตียดเป็นเจียปราบตาบุคคลได้ทราบโซนจะปัญญาดอประสาหายคือมนุษย์ละงวงนั่งเองชีวิตร้อนเน่าหรือว่ามนุษย์ละงวงนั่งประกอบโดยสิ่งใดตกจวบหนึ่งสิ่งใดกระดาวกระหายประกอบโดยสิ่งใดทรังธนะประกอบโดยสิ่งใดสักสูลขนมชีวิตได้ร้อนเน่าหนึ่งพอสังเกตเมื่อเนี่ยได้กรอกสัตว์เมียนปีในหน้านองรีได้สบายนะพอเราแต่มาหอบอาบริโภคเช่มปัวเองมันร้อนเช่มได้ปะป้วนโกนพองนังเวลามาชีวิตนังเวีย
มันสบายแต่พอជួบនឹងសេចក្តីទុក្ខហើយព្រះអង្គសម្ដែងថាលុះដល់បែកធ្លាយរាងកាយស្លាប់ទៅប្រកាសជាទៅកាន់អបាយភូមិទៀតនោះមនុស្សល្ងងថាល្មិចបានជាគ្រាន់តែល្ងងហ្នឹងស្លាប់ហើយមិនរួចខ្លួនធ្លាក់ទៅអបាយភូមិថាព្រោះមនុស្សល្ងងតែកាលណាក្រទ្រព្យសម្បត្តិឲ្យលួចគេក៏លួចបោកប្រាស់គេក៏បោកប្រាស់បើសម្លាប់សត្វអីសពបែបសត្វយ៉ាងសត្វតែអំពើអកុសលព្រោះអំពើមិនល្អនឹងឯងព្រោះដែលស្លាប់ហើយនាំបុគ្គលទៅកាន់អបាយភូមិទៀតនឹងព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់អាដាមលោកជំទាវគិតមើលនៅជីវិតជាមនុស្សលំបាករងទុក្ខហើយស្លាប់ហើយទៅអបាយភូមិមានទុក្ខទាំងពីរទោសនៃសេចក្តីល្ងងបានជាព្រះសម្មាសម្ពុទ្ធលោកសម្ដែងទូលមានឲ្យមនុស្សសន្សំបញ្ញាឲ្យបានច្រើនបងបញ្ញាកើតពីការសិក្សារៀនសូត្រនេះនិយាយពីបច្ច័យទាំង4ហ្នឹងហេតុដែលនាំឲ្យរោគបច្ច័យបានទូលំទូលាយចម្រើនបរិបូរណ៍ខ្វះខាតក្តីព្រះអង្គសម្ដែងប្រាប់ហេតុផលទាំងអស់មកតែពីបញ្ញានឹងជាហេតុមកពីអបញ្ញាសេចក្តីរងងជាហេតុនាំឲ្យបរិស័ទនឹងជួបនឹងសេចក្តីរីករាយសុភមង្គលសិរីសួស្តីជួបនឹងសេចក្តីទុក្ខព្រោះហេតុពីរយ៉ាងហ្នឹងឯងប៉ុណ្្នឹងអាត្មាសម្ដែងអំពីបច្ច័យ4ហ្នឹងថាបច្ច័យ4អត់មានណាមួយជិះរួចទេទាំងបព្វជិតទាំងក្រហមទាំងអស់បងជីវិតមនុស្សលោកត្រូវតេតងនឹងបច្ច័យ4ពេលបច្ច័យ4នេះកើតពីរោគមិនកើតពីសំពីណាទេបងអត់មានណាធ្វើអីឲ្យយើងបានទេបងត្រូវតែរោគដោយកម្លាំងបញ្ញានឹងឯងបងនឹងសូមជ្រាបចឹងសម្រាប់ពុទ្ធសាសនានោះជាបន្តទៅប៉ុណ្ណឹងសម្ដែងអំពីអាយុវឌ្ឍនៈមង្គលពោលដែលកូនចៅប្រុសស្រីទាំងអស់បានរៀបចំធ្វើឡើងដើម្បីនឹងជាកិច្ចតបស្នងសងគុណដល់ឯកឧត្តមឆែមសវុតនិងលោកជំទាវហេងគង់ដែលត្រូវជាលោកឪពុកនិងអ្នកម្ដាយរបស់កូនប្រុសស្រីគ្រប់នឹងចៅគ្រប់រូបទាំងអស់ក្នុងឱកាសនេះក្នុងកម្មវិធីចម្រើនជន្មាយុនេះក៏មកពីកូនចៅប្រុសស្រីទាំងអស់នឹងមានធ្វើកតញ្ញូតាធម៌កតញ្ញូគឺសេចក្តីដឹងគុណឧបការៈរបស់លោកឪពុកអ្នកម្ដាយព្រោះដែលបានធ្វើកិច្ចការដ៏ចម្បងដ៏ធ្ងន់ទាំងអស់មកលើកូនចៅប្រុសស្រីទាំងអស់នោះឯកឧត្តមអ្នកញាលោកជំទាវទាំងអស់ជ្រាបហើយថាកូនដែលកើតមកអំពីយើងតាំងពីមួយថ្ងៃរហូតដល់តែអាយុជាង20ឆ្នាំម្នាក់ថាចោកតាំងពីមួយថ្ងៃទៅដល់អាយុជាង20ឆ្នាំនេះតើប្រើប្រាស់នៅវត្ថុ4យ៉ាងដែលជាបច្ច័យ4របស់លោកឪពុកអ្នកម្ដាយនឹងអស់បណ្ណាម្នាក់តែពីកើតមកប្រើប្រាស់បច្ច័យ4អស់បណ្ណាបើគិតជាសម្ពុតខោអោនឹងប្រមាណ100កំភ្លេសម្រាប់ទេទៅដល់អាយុជាង20ណាបើគិតពីអង្គដាំបាយបរិភោគនឹងអស់ប្រមាណតោនទេម្នាក់ទៅយើងគិតមើលអានឹងពាក់តងនឹងបច្ច័យ4បច្ច័យ4ទាំងឡាយនេះគឺលោកឪពុកអ្នកម្ដាយលោករោគបំរុងពោលសម្រាប់កូនប្រុសស្រីទាំងអស់កូនប្រុសស្រីទាំងអស់តាំងពីមួយថ្ងៃរហូតដល់ជាង20អត់ដែលបានរកទ្រព្យសម្បត្តិអីទេគឺអាស្រ័យប្រើប្រាស់វត្ថុ4យ៉ាងនេះរបស់លោកឪពុកអ្នកម្ដាយដែលត្រៀមបំរុងរួចស្រេចឃើញទេកូនមួយប្រើអស់បណ្ណាទៅចុះបើកូន4 5បណ្ណាទៅបោកគ្នាទៅហ្នឹងតែទោះបីយ៉ាងណាក៏ដោយលោកឪពុកអ្នកម្ដាយមិនដែលស្រែកធ្ងោនឹងការចិញ្ចឹមកូនប្រើប្រាស់សម្បត្តិទ្រព្យអស់របស់ខ្លួនអស់មិនដែលគិតទេបងគឺមានមេត្តាករុណាធម៌ទៅលើកូនប្រុសស្រីហ្នឹងព្រោះចិញ្ចឹមបាច់ថែរក្សា
យ៉ាងម៉ត់ចាត់បំផុតនេះសម្រាប់គ្រឿងសម្ភារៈប្រើប្រាស់គឺវត្ថុ4យ៉ាងណាអដតីទៅទៀតគឺផ្លូវចិត្តមានមេត្តាករុណាអាណិតអាសូរស្រឡាញ់កូនប្រុសកូនស្រីនោះរកវត្ថុអ្វីដែលធៀបពំបានទេសំបីតែមាសពេជ្ររតនវត្ថុដែលមានក៏មិនស្រឡាញ់ស្មើនឹងកូនដែរបងនេះជារឿងពេតសម្រាប់ចិត្តរបស់លោកឪពុកអ្នកម្ដាយនោះត្រង់ហ្នឹងហើយដែលហៅថាគុណឧបការៈរបស់ព្រះលោកដែលបានចិញ្ចឹមបីបាច់ថែរក្សាទូលមានព្រានម្ដៅណែនាំឲ្យស្ថិតនៅក្នុងសិលធម៌ដ៏ល្អទៅតាមបែបពុទ្ធសាសនាហ្នឹងទើបកូនចៅទាំងអស់ធំពេញវ័យឡើងមានគូមានសកលមានកូនមានចៅហើយក៏នឹកឃើញសេចក្តីលំបាករបស់លោកឪពុកអ្នកម្ដាយនោះព្រោះជាងកាលក៏ខ្លួនមានកូនស្រេចហើយលំបាកក្នុងការចិញ្ចឹមកូននឹងយ៉ាងណាអាចមានបញ្ញានឹកឃើញដល់លោកឪពុកអ្នកម្ដាយអាស្រ័យនេះបានជាកូនចៅទាំងអស់ក៏មិនទាន់ចង់ឲ្យលោកឪពុកអ្នកម្ដាយទៅណាទេបើចង់ឲ្យនៅរស់រៀនមានជីវិតដ៏យូរវែងក្រិនជាម្លប់របស់កូនចៅប្រុសស្រីទាំងអស់គ្នានោះហើយម្យ៉ាងទៀតព្រះសម្មាសម្ពុទ្ធជាបរមគ្រូទ្រង់បង្រៀនកូនប្រុសស្រីទាំងអស់កបីសង្គ្រោះជួយដល់លោកឪពុកអ្នកម្ដាយវិញដោយស្ថាន5យ៉ាងនឹងមេរៀនរបស់ព្រះពុទ្ធលោកបដៅកូនណាទី1សូមឲ្យកូនប្រុសស្រីនឹងចិញ្ចឹមថែរក្សាមេត្តាបិតាខ្លួនដែលលោកមានវ័យចាស់ជរាហើយណាប្រហែលតា70អីហើយទ្រមហើយយ៉ាបាយនឹងបានព្រះសម្មាសម្ពុទ្ធលោកទូលមានបញ្រៀនកូនប្រុសស្រីឲ្យចិញ្ចឹមបីបាច់ថែរក្សាលោកឪពុកអ្នកម្ដាយរបស់ខ្លួនតបស្នងសងវិញកាលយើងនៅតូចលោករក្សាយើងឥឡូវយើងធំហើយគាត់នឹងវាស្រត់ចោលធ្លាក់ទៅរកវ័យជរាគឺចាស់ក្រំគ្រាណាហើយសេចក្តីចាស់ក្រំគ្រានេះជាទុកមួយសម្រាប់មនុស្សណាបងព្រះពុទ្ធលោកសម្ដែងថាការដែលកើតក៏ជាទុក្ខការចាស់ក្រំគ្រាក៏ជាទុក្ខជំងឺរោគាក៏ជាទុក្ខសេចក្តីស្លាប់ក៏ជាទុក្ខទុក្ខធំ4ណាបងបើទុក្ខនៃជារាក្រំគ្រានេះគឺវាមកបៀតបៀនលោភលេបត្របាក់អាយុសង្ខាររាងកាយរបស់ព្រះយើងអត់ឲ្យយើងដឹងដែរបាទគឺលោភដែលស្ងាត់ស្រួលបំផុតអាត្មាលើកឧទាហរណ៍ជូនថាឯកឧត្តមលោកជំទាវកំពុងតែអង្គុយស្ដាប់ធ្វើព្រឹកនេះពេលនេះមិនមែនឯកឧត្តមលោកជំទាវអង្សាលមាញ់ទេណាសម័យក្មេងជាងហ្នឹងយំមាញ់ក្មេងជាងហ្នឹងថ្ងៃនេះចាស់ជាងតាច់ហើយព្រោះព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាថ្ងៃមួយនិងយប់មួយដែលកន្លងទៅមិនមែនទៅអត់មានប្រយោជន៍អីទេថ្ងៃមួយយប់មួយកន្លងទៅគឺនាំយកអាយុសង្ខាររបស់មនុស្សឲ្យចូលទៅកាន់ជរាបើយើងអត់បានគិតទេស្មានតែព្រះអាទិត្យនៅថ្ងៃយប់ទៅព្រះអាទិត្យអត់មានជាប់តាកតងនឹងអីថ្ងៃនេះសំចឹងទៅតាកតងនឹងរូបរាងកាយអាយុរបស់ព្រះយើងក្រំគ្រាបើលោភបន្តិចមកអត់ឲ្យយើងដឹងខ្លួនទេបងទោះបីជាយើងខំទប់ទល់យ៉ាងណាក៏ទប់ទល់នឹងជារាក្រំគ្រានឹងមិនឈ្នះដែរបងនឹងចឹងប៉ុន្តែយើងអត់មានសតិសម្បជញ្ញៈអត់ដឹងខ្លួនស្មានតែយើងថ្ងៃនេះស្មានតែដែរដូចពីសាលមាញ់មែនទេថ្ងៃនេះចាស់ចឹងស្មានព្រោះនេះសេចក្តីពេចដែលព្រះពុទ្ធលោកសម្ដែងចេះអាដាមនេះអញ្ញាលោកជំទាវអត់គិតមើលមួយថ្ងៃមួយខែមាន30ថ្ងៃក្នុង30ថ្ងៃមួយខែខ្លួនយើងរូបរាងកាយយើងវាប្រែប្រួលខុសឆ្ងាយណាបង
ចុះតារំដល់មួយឆ្នាំ2ចន្ទប់ខែ365ថ្ងៃទីគេទេរូបរាងកាយរបស់យើងអាយុជីវិតរបស់យើងចេះតែច្រើនទៅរូបរាងកាយចេះតែស្រត់លាកចុះមកនេះមើលឲ្យឃើញអំពីជរាក្រមគ្រាហ្នឹងវាលេបត្របាក់រូបរាងកាយអាយុសង្ខាររបស់ផងយើងហ្នឹងហើយមិនបានព្រះអង្គសម្ដែងថាជារាក្រមគ្រាក៏ជាទុកពិបាកដល់ចាស់ទៅពិបាកព្រោះអ្នកដែលមិនទាន់ចាស់អត់ទាន់ដឹងទេបងសំបីតែដាក់អង្គុយចោលទៅក៏ពិបាកក្រោកឡើងក៏តោងមុខតោងក្រោយបងពិបាកឈឺចុកដៃចុកជើងចុកខ្នងចុកចង្កេះបងបានថាសេចក្តីទុកនៃការចាស់ក្រឹមគ្រាហ្នឹងវាបៀតបៀនរូបរាងកាយនិងអាយុរបស់សត្វទាំងឡាយហេតុនឹងហើយបានព្រះអង្គទូលមានកូនប្រុសស្រីឲ្យចិញ្ចឹមបីបាច់ថែរក្សាលោកឪពុកអ្នកម្ដាយរបស់ខ្លួននឹងឲ្យជីវិតរបស់លោកនឹងបានរស់នៅដោយស្រួលបងកុំឲ្យជួបនឹងសេចក្តីទុក្ខលំបាកព្រោះជារាក្រមគ្រាហ្នឹងចាស់ឲ្យដាច់ពលកម្មអស់សំបីតែធ្វើម្ហូបអាហារអីក៏ធ្វើមិនបានស្រួលបួនហ្នឹងបងហើយបានលោកទូលមានឲ្យកូនចៅនឹងមើលសេចក្តីសោកតោកចិញ្ចឹមបីបាច់ថែរក្សាលោកឪពុកអ្នកម្ដាយជាកិច្ចតបស្នងសងគុណលោកព្រោះលោកបានធ្វើសេចក្តីល្អឲ្យមកលើយើងហ្នឹងនេះទី1ព្រះអង្គបានរៀនយ៉ាងឲ្យចិញ្ចឹមបីបាច់ថែរក្សាដោយម្ហូបអាហារបាយទឹកនំចំណីអីសពបែបសពយ៉ាងដែលជាគ្រឿងអាស្រ័យរបស់មនុស្សលោកឲ្យរស់នៅហ្នឹងនេះទី1ទី2ឲ្យកូនចៅប្រុសស្រីទាំងអស់ជួយធ្វើកិច្ចការអ្វីដែលលោកឪពុកអ្នកម្ដាយកើតចង់បានហ្នឹងកើតចាស់ហើយធ្វើបើអត់កើតតែមានបំណងក្នុងចិត្តតែចង់បាននេះចង់បាននោះអីហ្នឹងកូនប្រុសកូនស្រីនឹងដឹងលឺហើយកបីធ្វើកិច្ចការដែលលោកឪពុកអ្នកម្ដាយកើតចង់បានឲ្យសម្រេចទៅតាមចិត្តរបស់ប៉ុនកើតឧទាហរណ៍ថាគាត់ចង់ទៅសមាធិសិលនៅឯវត្តទៅមិនរួយទៅបីចេះបើកបររថយន្តក៏លេងបើកបរបានហើយអញ្ចឹងកូនប្រុសស្រីដល់ថ្ងៃសិលឡើងត្រូវតែជូនគាត់ទៅវត្តប៉ុន្តែនោះបំណងរបស់គាត់ចង់ធ្វើបំណងរបស់គាត់ឲ្យសម្រេចជូនគាត់ទៅវត្តទៅរសាសិលចប់ហើយនាំគាត់មកផ្ទះវិញនឹងអញ្ចឹងកុំឲ្យម៉ែប្រាប់ថាកូនអើយស្អែកថ្ងៃសិលជូនម៉ែទៅវត្តទៅសំសិលអ្នកថាអូយម៉ែអើយរវល់ណាម៉ែអើយរវល់ណានេះឈ្មោះថាយើងមិនបានធ្វើបំណងរបស់គាត់ឲ្យបានសម្រេចទៅតាមទឹកចិត្តគាត់បងហើយម្ដាយគាត់ក៏ក្តុកក្តួលក្នុងចិត្តមិនធ្វើម៉េចអានោះបើគេមិនជូនហើយក៏នៅស្ងៀមមិនមែនតែហ៊ានស្ដីបន្ទោសឲ្យគេបើស្រឡាញ់ទឹកចិត្តគេដែលគេនឹកឃើញគុណឧបការៈហ្នឹងនឹងទី2ថាបើលោកឪពុកអ្នកម្ដាយគាត់មានបំណងចង់ធ្វើអីសូមធ្វើការងាររបស់គាត់នោះឲ្យសម្រេចទី3ត្រូវថែរក្សាពូជពងវង្សត្រកូលរបស់គាត់ដែលល្អយ៉ាងម៉េចទៅត្រកូលដែលល្អគឺត្រកូលដែលមានទានរក្សាសិលចេះធ្វើទានធ្វើសិលមានសាសនាជឿបុណ្យជឿបាបជឿគុណជឿទោសអីជាត្រកូលដ៏ល្អសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាហ្នឹងបងប្រត្រកូលដែលជៀសវាងអំពីអំពើបាបមិនได้ចេះតឡាទៅនឹងបុណ្យហ្នឹងក៏បីយើងកូនចៅថែរក្សាវង្សត្រកូលប្រវេណីរបស់លោកកុំឲ្យធ្លាក់ចោលដោយសារយើងហ្នឹងចិនគេថារក្សាត្រកូលគេខ្សែរបស់ប៉ុនគេហ្នឹងតែសម្រាប់ខ្មែរយើងក៏រក្សាត្រកូលដូចគ្នាដែរត្រូវរក្សាលំអានត្រកូលប្រវេណីរបស់ដូនតាម៉ែឪយើងឲ្យបានល្អកុំឲ្យធ្លាក់ចោលដោយសារយើងជាដូនជាតាម៉ែឪជាអ្នកមានសាសនាមានមេត្តាករុណាមានទានមានសិលជៀសវាងអំពើបាបសពបែបសពយ៉ាង
ដល់យើងកូននេះអត់ទៅជឿបាបក៏មិនជឿបុណ្យក៏មិនជឿគុណក៏មិនជឿទោសក៏មិនជឿវាមិនជឿតែទាំងអស់ហ្នឹងឯងដែលសារភ្នែកខ្លួនមើលអត់ឃើញជឿតែណាដែលមើលឃើញដែលណាមើលមិនឃើញអត់ជឿយើងប្រព្រឹត្តអំពើបាបផ្សេងតែកាលណាមិនជឿបុណ្យគឺប្រកាសជាប្រព្រឹត្តបាបឯងអំពើអាក្រក់ឯងធ្វើឲ្យខូចពូជពងវង្សត្រកូលរបស់ពន្លកធ្លាក់ចុះដោយសារយើងត្រង់នេះពុទ្ធសាសនាលោកថាកូនប្រុសស្រីនឹងមានទោសមានបាបមានពីវិរិយទៀតព្រោះអ្នកបំផ្លាញសេចក្តីល្អរបស់ត្រកូលនោះឲ្យហេតុណាស់ហើយដោយសារយើងអញ្ចឹងណាបងនេះទី3នេះអ្នករក្សាពូជពងវង្សត្រកូលឲ្យបានល្អកុំឲ្យធ្លាក់ចុះឬដល់មកខ្លួនយើងនឹងយើងមានបញ្ញាមានចំណេះចេះដឹងខ្ពង់ខ្ពស់ជាលោកអាចធ្វើត្រកូលរបស់លោកឲ្យបានល្អថែមបន្ថែមទៀតឬទៅល្អគឺថាកូនដែលមានធ្វើកតញ្ញូថែរក្សាពូជពងវង្សត្រកូលអត់ឲ្យធ្លាក់ចុះទៅកាន់អំពើបាបទេបើឲ្យថានៅដដែលគឺអប់រំខ្លួនយើងក្តីកូនចៅរបស់យើងក្តីឲ្យនៅដូចជាលំអានរបស់ជីដូនជីតាអញ្ចឹងឯងនេះគេហៅថាអ្នកថែរក្សាពូជពងវង្សត្រកូលឲ្យល្អទី4ត្រូវថែរក្សានៅពាក្យអវាទទូលមានព្រានប្រដៅរបស់លោកឪពុកអ្នកម្ដាយកាលយើងនៅពីតូចឃើញយើងធ្វើអ្វីខុសគាត់ក៏ប្រាប់ថាកូនអំពើនឹងមិនល្អទេកុំឲ្យធ្វើកាលណាអ្នកស្រុកអ្នកភូមិឃើញគេដៀលដល់ពូជពងវង្សត្រកូលម៉ែឪនឹងហាម5អញ្ចឹងអ្វីដែលល្អក៏ណែនាំប្រាប់ថាកូនកិច្ចការនេះជាអំពើល្អដែលមនុស្សទាំងអស់គេធ្វើដើម្បីសេចក្តីល្អចម្រើនហ្នឹងលោកទូលមានអប់រំយើងចឹងក៏បីយើងចង់ចាំឲ្យជឿអ្វីដែលកើតហាមតែជាអំពើអាក្រក់បាបកុំធ្វើឲ្យសោះអ្វីដែលជាអំពើល្អត្រូវព្យាយាមធ្វើទៅតាមពាក្យទូលមានព្រានប្រដៅរបស់ព្រះលោកហ្នឹងហើយពាក្យទូលមានព្រានប្រដៅរបស់មេដាបេដានេះលោកចាត់ជាសាសនាមួយដែរបើភាសាបាលីគេពោលថាមេតាបេតុសាសនាជាពាក្យទូលមានព្រានប្រដៅរបស់លោកឪពុកអ្នកម្ដាយដូចគ្នានឹងពុទ្ធសាសនាដែរពុទ្ធសាសនាជាភាសាបាលីប្រែជាខ្មែរថាពាក្យទូលមានព្រានប្រដៅរបស់លោកអ្នកត្រាស់ដឹងនេះខ្មែរនិយាយតែអញ្ចឹងព្រោះពុទ្ធលោកអ្នកត្រាស់ដឹងលោកអ្នកមានបញ្ញាក្រៃលែងជាងមនុស្សទេវតានៅលើផែនដីនេះអត់មានណាមានបញ្ញាស្មើនឹងពុទ្ធទេពីពេលដែលព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងឡើងនៅចម្ពោះទ្វីបនៅស្រុកឥណ្ឌាណាគេល្បីថាព្រះសមណគោតមបានចេញចាកសក្យត្រកូលទៅបួសឥឡូវបានត្រាស់ដឹងជាពុទ្ធមានបញ្ញាដល់ក្រៃលែងល្បីត្រង់មានបញ្ញានឹងឯងអ្នកណាទៅសួរអីក៏ឆ្លើយបានប្រាប់ទាំងអស់បងបញ្ញាញាណព្រះអង្គហ្នឹងរកទីបំផុតមិនមានទេនេះសម្រាប់ព្រះសម្មាសម្ពុទ្ធគេគោរពដោយសារព្រះអង្គមានបញ្ញាមិនដូចយើងសប្តាហ៍ថ្ងៃញោមញាតិពុទ្ធបរិស័ទខ្លះគោរពជឿទៅឲ្យព្រះពុទ្ធមានបារមីមានអិទ្ធិឫទ្ធិមានបដិហាអីខុសទេមិនអត់ត្រូវទេបងគេគោរពព្រះពុទ្ធត្រង់ព្រះអង្គជាស្ដេចនៃអ្នកប្រាជ្ញជាមហាទស្សនវិទូជាលោកវិទូជ្រាបច្បាស់ដល់ត្រៃលោកទាំងអស់អ្វីដែលយើងមើលមិនឃើញព្រះពុទ្ធលោកមើលឃើញអ្វីដែលយើងស្ដាប់មិនឮព្រះពុទ្ធលោកឮដឹងចឹងលោកសម្ដែងប្រាប់យើងចឹងហើយសម្រាប់មនុស្សសប្តាហ៍ថ្ងៃនេះអត់ជឿតែអ្វីដែលខ្លួនមើលមិនឃើញចឹងយើងមើលមិនឃើញតែព្រះសម្មាសម្ពុទ្ធលោកមើលឃើញលោកប្រាប់យើងអាហ្នឹងចឹងតថាគតពោធិសទ្ធាឲ្យយើងនេះមានជំនឿជឿទៅលើការត្រាស់ដឹងរបស់ព្រះពុទ្ធហ្នឹងនឹងបានត្រឹមត្រូវនៅក្នុងខទី4នឹងថែរក្សាសាសនាពាក្យទូលមានព្រានប្រដៅរបស់លោកឪពុកអ្នកម្ដាយកុំកបីលះបង់ចោលនាំយកពាក្យទូលមានរបស់លោកឪពុកអ្នកម្ដាយទៅអប់រំកូនចៅយើងបន្តទៅទៀត
บ่នេះថែរក្សាប្រវេណីនេះពាក្យទូលមានព្រះម្ដៅទី5កាលណាបើលោកអស់ជីវិតទៅកាន់ខាងមុខហើយបើនឹងជៀសមិនរួចទេបងទី5កាលណាលោកបាត់បង់ជីវិតទៅកាន់លោកខាងមុខហើយក៏បីកូនចៅប្រុសស្រីឧស្សាហ៍ធ្វើបុណ្យធ្វើកុសលឧទ្ទិសជូនទៅលោកឲ្យបានញឹកញយបំផុតប៉ុណ្្នឹងចឹងអានេះខទី5ខាងចុងបំផុតទី4ធ្វើកាលដែលលោកនៅរស់ប៉ុន្តែក្នុងពុទ្ធសាសនាលោកសម្ដែងថាយើងតបគុណលោកឪពុកអ្នកម្ដាយពេលដែលលោកនៅមានជីវិតរស់នេះលោកអ្នកប្រាជ្ញបណ្ឌិតបុរាណយើងថាធ្វើបន់កែភ្លឺមិនបានថាធ្វើបន់កែភ្លឺព្រោះលោកឪពុកអ្នកម្ដាយភ្នែកគាត់ក៏មើលឃើញតិចគាត់ក៏ស្ដាប់ឮពួកយើងក៏មើលឃើញស្ដាប់ឮដូចនេះយើងយកវត្ថុអ្វីទៅជូនគាត់ឃើញហើយក៏ទទួលយកគ្រឿងទេយវត្ថុដែលកូនបូជាគាត់ណាឃើញទៅវិញទៅមកណាទទួលហើយក៏យកទៅប្រើប្រាស់មហូបអាហារគ្រឿងសម្លៀកបំពាក់អីទាំងអស់ដែលយើងបូជាលោកនោះលោកអ្នកប្រាជ្ញបណ្ឌិតថាធ្វើបុណ្យខែភ្លឺធ្វើបុណ្យខែភ្លឺនេះបានបុណ្យបានអានិសង្សច្រើនណាស់បងព្រោះជីវិតរបស់មនុស្សដែលរស់នៅនោះវាត្រូវការស្រេកឃ្លានប្រើប្រាស់របស់អានឹងឯងបងកាលណាខ្វះខាតក៏ទៅបើកូនទំនុកបំរុងឲ្យបានគ្រប់គ្រាន់បរិបូរណ៍ក៏សប្បាយរីករាយក្នុងចិត្តបងក្នុងជីវិតដែលរស់នៅនោះបើអាស្រ័យនេះសូមឲ្យកូនចៅប្រុសស្រីទាំងអស់បងធ្វើការបូជាធ្វើបុណ្យខែភ្លឺកើតរស់នៅបងកាលណាបើកើតលះលោកនេះទៅហើយយើងធ្វើបន់ទុកដូចជាធ្វើបន់ខែងងេតមើលអត់ឃើញទេណាគ្រាន់តែយើងធ្វើបន់យើងឧទ្ទិសជូនទៅលោកធ្វើបន់ណាយើងជូនទៅលោកតែការឧទ្ទិសហ្នឹងសម្រាប់ពុទ្ធសាសនាលោកថាជូនក៏បានដល់ជូនក៏បានដល់ទេបងយ៉ាងលោកសំដែងតែអញ្ចឹងវិញតែជំនឿរបស់ញោមញាតិគ្រប់គ្នាតែជឿតែទេឲ្យតែធ្វើបន់ធ្វើកុសលហើយឧទ្ទិសជូនទៅលោកឪពុកអ្នកម្ដាយសាច់ញាតិអ្នកដែលលះលោកទៅឲ្យបានទទួលនៅបន់នៅកុសលដែលខ្លួនឧទ្ទិសជូនទៅបានគ្រប់តែការឧទ្ទិសនឹងឯងមានជំនឿអញ្ចឹងគ្រប់តែគ្នាប៉ុន្តែសម្រាប់ពុទ្ធសាសនាពុទ្ធលោកសំដែងថាអត់ទៀងទេណាបងអាត្មាលើករឿងវត្ថុនិទានមួយយកមកសំដែងជូនញោមញាតិស្ដាប់មានព្រាហ្មណ៍មួយនោះឈ្មោះជានសោនិព្រាហ្មណ៍ជានសោនិព្រាហ្មណ៍នេះក៏កាន់សាសនាព្រាហ្មណ៍ដែរពីព្រោះពុទ្ធសាសនាយើងទំកើតក្រោយទេពូជពងវងតកូលរបស់ពុទ្ធនៅក្រោមឥទ្ធិពលរបស់សាសនាព្រាហ្មណ៍ទាំងអស់គេគោរពអីសូនរាយប្រព្រំជារតនត្រ័យបកេសត្វទេវតាក្នុងសាសនាព្រាហ្មណ៍គេនិយាយថាពិធីសែនព្រេនក្តីពិធីបូជាយ៉ាញ់ក្តីពិធីធ្វើតិកេណាអទានក្តីឧទ្ទិសជូនដល់ទៅអ្នកដែលស្លាប់ហើយពួកអ្នកស្លាប់នោះរមែងបានទទួលនៅបន់ដែលកូនចៅឧទ្ទិសឲ្យទៅបានគ្រប់តែកាលវេលាហ្នឹងឯងតែជាអនុសរនៃព្រាហ្មណ៍ក៏មិនសូវជឿគាត់ថាឃើញតែទ្រឹស្ដីគ្មានណាមួយបញ្យល់ហេតុបញ្យល់ផលឲ្យច្បាស់លាស់ដល់ព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងឡើងល្បីឮទូទាំងចម្ពោះទ្វីបស្រុកឥណ្ឌាទៅអូយសមណៈគោដំចេញចាកសក្យត្រកូលទៅបួសឥឡូវត្រាស់ដឹងជាប្រពន្ធមានបញ្ញាលើសលប់សួរអីនរណាសួរអីក៏អត់ចេះឆ្ងល់ប្រាប់បានទាំងអស់ល្បីចឹងដល់ចៅជាអនុសរនៃព្រាហ្មណ៍គាត់រងតន្ទឹងថាអើយតែថ្ងៃណាមួយបានជួបនឹងព្រះសមណគោតមនឹងលើកបញ្ហាចម្ងល់របស់គាត់នឹងទៅទូលសួរប្រទេសកាលពេលមួយនោះព្រះអង្គទ្រង់ពុទ្ធដំណើរមកគង់ប្រថាប់នៅក្បែរស្រុករបស់ជាអនុសរនៃព្រាហ្មណ៍ហ្នឹង
ก็ปผู้มหาชนไปเชื่อบรัตกินำเคลียเรือให้ก็นิยัยต่อเนี่ยก็กระเกรงเป็นแต่ภูมิธรรมดาเราบอกไอ้ตะการจำไรแต่ละใบใหญ่สระยืงก็โดยแต่กันเนี่ยแต่โอ้ยประสามณะกูดอมเจนจะสักจะตะโกลตะบัวเราในบ้านตราสัพพญูปดบานตะเมียนปัญญาตราดังเคลียสอลไอ้ตนานาสู้ไอ้ก็ดังพอก็นำเคลียบะปะเปะปะปูนตะเมินหลังเป่าคลาจังตะเคยรูปปะปดในยาไม้คลาจังตะสดับเธอระบาปะปดรู้สมได้ทำไมคลาที่จังตะสะสู้ปัญญาเธอได้คลุนชงอได้เจียนซ้อนเพียงก็ตะสู้เราเติมตำนาเติมดาวกันไล่ได้ประสมาสัมพุทธลูกกวางก็เติมสิ่งได้รัวเรียเตะปูนเราเปียได้กูนึกกูระลึกจมพวกประสมาสัมพุทธนั่งได้จับหายก็กันกุยขนมตีดอกสามกูเชียนสาวในเปรียมก็เลิกปัญหาก็ได้ชงอตู้สู้ปปดเปรียมถ้าบ่เป็นประโกฏดำได้จำรานถ้าขยมบ่อังนั้นเชียเปรียมได้เนี่ยการศาสนาเปรียมได้นะขนมศาสนาเปรียมกิท้ามนุษย์รอดแต่เราสัญญาต่างออกบานทวบอนทวกุศลเมียนพิธีแซนเปรนก็ได้พิธีโบเชียยันก็ได้ทวเตะกันนาเตียนก็ได้อตึงชูนดอตเนี่ยสลับเนี่ยได้สลับเราไม่บานตัวตัวเรากาอตึงอ่อยตัวครบแต่ดองหน่อยตาพระสมณะกูดอมยอดยังไม่ได้สู้ตัวพระสมณะกูดอมยอดยังไม่ได้บ้านพระสมมาสัมพุทธโลกชลายแต่มเนียเปรียมโกนเจ้าสัญญาเนี่ยได้รอนนกขนองภูมิสระมัดบอมโนในเทวเตกนานปเตียนเทวพิธีแซนปรินก็ได้พิธีโบเชียยันก็ได้อตึกจูนตัวดอนเนี่ยสลับน้องมันตียังเตจูนกับบานดอนจูนกับบานดอนลูกชายแย่จูนกับบานดอนจูนกับบานดอนบ้านเชียนุสรในเปรมสูติถ้าบ่เป็นประโกฏดำได้จำรานถ้าแฮดเอาไว้แต่กูบานดอนหนึ่งมันกูบานดอนหนึ่งบ้านมาพูดลูกชายแต่มเนียเปรียมเพราะเนี่ยได้สลับตัวนึงตุกการขนมภูมิได้กู้ตัวบ้านตัวบ้านตุกการขนมภูมิได้มันกู้ตัวบ้านคือบ้านได้ป่ะลูกชายพระมิยาบ้านเชียนุสัยในเปรียมสูตรบ่เป็นประโกฏดำได้จำรานเจ้าภูมิหน้าได้กู้ตัวบ้านภูมิหน้าได้มันกู้ตัวบ้านสูตรได้ยังเดียบ้านบ่อังตรองสำราญแต่มเนียเปรียมบ้านเนี่ยได้สลับโนตุกาขนมทานสู้เทวดาตัวอดบานเตพอเทวดาเก็บบริโภคแต่อาหารเติบมาอบเติบบ้านเนี่ยเดี๋ยวสลับโนตุกาขนมทานปรุมที่ก็ตัวอดบานอันนี้ตุกากันแรงกระโปหายเพราะปรุมอันเมียนเพศจะใส่พระหอยเตปรุมร้อนเนามันร้อนเนาได้สาหาเตร้อนเนาได้สาเชียนไปเตะได้คลุนจำรานสมาธิกรรมฐานการเอาเจมโนนั่งยังจัดอ้อยประพฤติตกนองเชียนอัปปนาสมาธิเชียนนั่งนายไปเตะนั่งไอ้ช่วยตรองชีวิตบอกพรมนั่งอ้อยรอเนาบานก็อัตรากาหายแต่ก็ได้อัดจังบ้านเนี่ยได้สลับนั่งตกการจะสัตว์เดรัจฉานโดยกูโดยกระใบอัดได้ปะพอโกกับใบสีจำบางสีสมาหวยแต่ว่ามันยานเตี้ยเจ้าบ้านเนี่ยได้สลับตกการเจมโนเพราะเนี่ยได้สลับอัดตีงถ้าตกการตีนาแต่ในเชิงการสลับไว้การน้องมโนน้องเตี้ยไอ้ดำลูกยังได้คลักการมอจำเชียนอันนั้นว่าอัดตันตีนาสลับไว้การน้องมโนน้องเตี้ยจำเชียนใหญ่บานนี่ว่าพอรู้สมได้การเจมโนก็อัตตูบานเลยประกาศอัตระบอกคนชาวแต่อ๋อยังอัดดังเนี่ยอัดบานอนโมตเนี่ยแต่พอเรื่องมันย่างตีดบาตกาเจนรัวกันอัดตีดบ่สู้ทำไมบานอัดถ้ากันไล่นรัวเราจนล้อตั้งห้าอัดเมียนเลยสมไปตั้งห้าดอกเจงโยอยู่ชื่อเจ้าจับได้พอวิบาตั้งห้าดอกเช่นก็ย่อยดอกเจ้าจะไปต่อเจ็บย่อยจ้ะลูกถ้าเอาแต่เมียนตุ่มนี่ฉันละ
ប្រហែលជាយើងយកចុងមកជុលទៅដោតក្នុងដីដល់ដីយើងដកមកមានប្រហោងដែកមកជុលនៅនោះមានប្រហោងប៉ុណ្ណឹងតែសំបីឋាននរកឲ្យតែមានឱកាសទំនេរប្រហែលតែចង់មកជុលចាក់អត់មានទេគឺតគ្នាជានៅសត្វនរកឃើញកូនចៅគេឧទ្ទិសទៅឲ្យឃើញដូចជាភ្លើងទីនផ្លេកបន្ទោអីជាដើមយ៉ាង7 8ជាដើមទៅដឹងអូយសាច់ញាតិក្រុមគ្រួសារគេឧទ្ទិសបន់មកឲ្យហើយតែរកឱកាសហ្នឹងចន្លោះនឹងអនុមោទនាត្រេកអរយកបន់នោះវាអត់បានវាអត់មានចន្លោះទៅវាជាប់តទៅអីអញ្ចឹងបាទតែកាលណាបានអនុមោទនាអត់បានទេបងនេះពូនរកឃើញតែទទួលយកអត់បានសម្រាប់ពួកប្រែតពី10ពូជតែមានតែប្រែតមួយពូជទេមកពូទេដែលទទួលបានគឺបរតិតោបិជីវកាប្រែតបរតិតោបិជីវកាប្រែតនេះប្រែសេចក្តីមកថាប្រែតដែលរស់នៅបានព្រោះបន់ដែលកូនចៅសាច់ញាតិគេឧទ្ទិសជូនទៅឲ្យមានតែមួយប៉ុណ្ណឹងឯងមើលតិចជាទីបំផុតព្រមបានលោកថាធ្វើបន់ពេលដែលមេដាបិតាស្លាប់ដូចជាធ្វើបន់ខែងងឹតយ៉ាងបងសង្ឃឹមថាបានដល់នោះវាតែក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏គង់តែមានញាតិរបស់យើងពីពពុទ្ធចិនមុនមកនឹងទៅកើតជាបរតិតោបិជីវកាប្រែតនៅខ្លះដែរគង់តែញាតិទាំងអស់នឹងបានបរិភោគអានេះវាអត់ទីយ៉ាងផងនេះបានជាព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាការឧទ្ទិសបន់ឲ្យទៅអ្នកស្លាប់ហើយសង្ឃឹមតែងណាពេលដល់អញ្ចឹងទៅកូនចៅទាំងអស់ទាំងបើអញ្ចឹងចាំធ្វើបន់ទៅឲ្យគាត់ធ្វើអីបើអញ្ចឹងតែអត់បានតែយើងគិតអញ្ចឹងក៏ខុសនៅតែធ្វើឲ្យពុទ្ធឲ្យធ្វើបន់ជូនទៅអ្នកដែលស្លាប់ឲ្យបានញឹកញយបើលោកឪពុកអ្នកម្ដាយគាត់ទទួលយកមិនបានអានឹងជារឿងរបស់ផងគាត់វាផ្សេងពីគ្នាទេតែរឿងកូនចៅដែលធ្វើបន់ឧទ្ទិសជូនទៅគាត់គឺមានធ្វើអកតញ្ញូរំលឹកគុណគាត់ឧទ្ទិសជូនទៅគាត់ធ្វើម៉េចបើកុសលផលបន់គាត់វាមិនត្រូវបានទទួលអញ្ចឹងអានឹងចំណែកមួយតែចំណែកយើងត្រូវតែធ្វើជាអ្នកដឹងគុណត្រូវតែធ្វើវាបានបន់ពីរមួយគឺកតញ្ញូអ្នកដឹងគុណមួយបន់ពីតិកណានុប្រធានយើងអ្នកធ្វើគឺបានអត់បាត់បង់ទៅណាទេអានឹងចឹងបើយើងមិនធ្វើខុសអានឹងក៏មានទោសត្រង់ថាយើងជាអ្នកអត់ដឹងគុណដែលអាត្មាសម្ដែងតែថាឥឡូវយើងឲ្យទិសបន់ទៅលោកឪពុកអ្នកម្ដាយក៏ទទួលមិនបានយើងអស់សង្ឃឹមអានេះក្នុងចិត្តហ្នឹងថានឹងវាដូចជាលោកពុកអ្នកម្ដាយគាត់ឈឺហើយយើងយកគាត់ទៅឲ្យពេទ្យគេព្យាបាលប៉ុន្តែដល់ជីវិតគាត់អស់ឲ្យព្យាបាលល្មិចក៏វាមិនជាដែលវាត្រូវតែស្លាប់អានេះបានថាយើងជួយស្រោចស្រង់ជីវិតគាត់ដល់ទីបញ្ចប់យើងមិនទុកឲ្យគាត់ស្លាប់ដោយមិនបានឲ្យពេទ្យមើលមិនបានប្រកបថ្នាំអីទេត្រូវជួយសង្គ្រោះឲ្យអស់ពីលទ្ធភាពកាលណាជួយមិនរួចទៅមិនអានឹងយថាកម្មពេលវេលាដែលត្រូវដល់ហើយអញ្ចឹងណាបងអានេះដូចយើងធ្វើបន់ឧទ្ទិសជូនទៅគាត់ឲ្យទៅបែកគាត់ទទួលបានបន់ខ្លួនយើងក៏នៅតែបានបើជួយត្រោតត្រង់យើងនេះសំដែងអំពីការឧទ្ទិសបន់ទៅអ្នកដែលស្លាប់ហ្នឹងថាបើអញ្ចឹងតើលោកឪពុកអ្នកម្ដាយគាត់រស់នៅធ្វើកិច្ចតបស្នងសងគុណគាត់ដែលតើនៅរស់ហ្នឹងកើតនៅពិសាបានបរិភោគកើតប្រើប្រាស់អីវ៉ាន់កើតត្រូវបូជាជូនគាត់ឲ្យអស់ពីចិត្តពីថ្លើមកុំឲ្យវិលាដល់លោកលះលោកទៅវាមានវិបដិសារីតាំងក៏លោកពុកអ្នកម្ដាយគាត់នៅឯងមិនសូវបានយកចិត្តទុកដាក់គាត់រវល់របស់ការរស់ស៊ីពិបាកផងកូនចៅច្រើនផងនឹកឃើញក្រោយមានវិបដិសារីអត់រលុបបាត់ទេបងនឹកឃើញគុណឧបការៈរបស់លោកនៅតែក្នុងចិត្តនឹងកប់នៅក្នុងហ្នឹងបងនឹងបានព្រះសម្មាសម្ពុទ្ធត្រង់ទី5នេះលោកសម្ដែងថាមេដាបិតាដែលអនិច្ចកម្មដែរក៏បែកកូនចៅឧស្សាហ៍ធ្វើបន់ទៅជូនទៅគាត់ឲ្យបានញឹកញយឲ្យដល់អញ្ចឹងទៅក៏
con chào pro sai anนึกឃើញទាំងจะធ្វើបន់ដល់បានយ៉ាងញយបើដូចថ្ងៃនេះនឹងធ្វើបន់បច្ច័យ4ចម្រើនអាយុជូនលោកពុកអ្នកម្ដាយផងនឹងអញ្ជើញភ្ញៀវមករឹបរយធ្វើរោងធ្វើកសាលនិមន្តប្រសង់មកច្រើនអស់រឹបតាលៀនមានទ្រព្យឯណាធ្វើបានយ៉ាងញយតែអានឹងមកពីមិនដឹងទេតែដឹងទៅងាយទេបងបនយើងញយនឹងសំបីតែមានប្រសង់លោកនិមន្តកាត់ផ្ទះយើងប្រគេនបាយលោកមកវែកពីរវែកក៏បនដែរហ្នឹងងាយស្រួលទេបងឲ្យយើងជូនប្រាក់ជូនការទៅបាសកបាសិកានេះរសាសិលហ្នឹងទៅក៏បនដែរយ៉ាងនេះម្យ៉ាងទៀតក៏យើងចែករំលែកទាននឹងទៅដល់អ្នកកសត់ទូរកតជារាពិការហ្នឹងក៏បនដែរឃើញទេសោបនឬក៏មានគេរីគេគេឃោសនាកសាងវត្តអារាមធ្វើផ្លូវថ្នល់មន្ទីរពេទ្យសាលារៀនអីទាំងអស់ក៏ជាបុណ្យដែរព្រោះយើងលះទ្រព្យសម្បត្តិទៅតាមកម្លាំងសទ្ធាដែលយើងមានហ្នឹងជូនទៅដល់កាលណាយើងលះទ្រព្យនឹងហើយធ្វើដែរសូមឧទ្ទិសកុសលផលបុណ្យនោះជូនទៅលោកឪពុកអ្នកម្ដាយរបស់ព្រះយើងដែលលះលោកទៅហើយនឹងសាច់ញាតិសពគ្រប់សន្តានទាំងអស់នឹងមិនជូនតែម៉ែឪយើងទេឲ្យតែសាច់ញាតិរបស់ព្រះយើងនិយាយពីសាច់ញាតិនេះវាវិញឆ្ងាយថែមបន្តិចទៅទៀតចុះសាច់ញាតិរបស់ព្រះយើងមិនត្រឹមតែបង្កើតមិនត្រឹមតែចដូនមួយចទួនមួយទេណាបងសាច់ញាតិរបស់យើងគឺមនុស្សដែលកើតនៅលើទឹកដីខ្មែរពីពុរេប្រវត្តិមកវាហោហែតដល់មកយើងពូជយើងទាំងអស់ព្រះសម្មាសម្ពុទ្ធលោកថាវាមានហេតុផលអ្វីទាំងអស់វាអាស្រ័យហេតុផលដូចជាខ្លួនយើងដែលជាកូននេះជាផលរបស់លោកឪពុកអ្នកម្ដាយណាលោកឪពុកអ្នកម្ដាយជាហេតុបើមិនមានហេតុហ្នឹងមិនមានផលគឺយើងទេនេះប្រពុតលោកសំដែងប្រាប់ហើយពុទ្ធសាសនាឲ្យជឿហេតុផលដល់ខ្លួនយើងដែលជាផលនេះវាត្រឡប់ទៅជាហេតុវិញបានកូនយើងជាផលកូនយើងដែលជាផលត្រឡប់ទៅជាហេតុវិញបានចៅជាផលចៅជាផលត្រឡប់ទៅជាហេតុវិញបានចៅទួតអានេះទៅក្រោមចុះបើនិយាយទៅលើថាលោកឪពុកអ្នកម្ដាយដែលជាហេតុរបស់យើងគាត់ជាផលរបស់ម៉ែឪក៏នៅចដូនចតាដែរចដូនចតាជាហេតុផលបញ្ចាស់ទៅលើដល់មនុស្សដែលរស់នៅលើទឹកដីកម្ពុជាយ៉ាងណាពោពូយើងទាំងអស់បើយើងអត់ដែលបាននឹកទេឥឡូវអាត្មាលើករឿងមួយបំបែញោមញាតឲ្យគិតមើលចាំដល់ខែចូលឆ្នាំញោមញាតអញ្ជើញទៅលេងនៅអង្គរទៅក្នុងប្រាសាទបាយ័នទៅឃើញគេឆ្លាក់រូបជីវភាពរបស់ប្រជាពលរដ្ឋសម័យសតវត្សទី12 13ហ្នឹងមានអ្នកខ្លះធ្វើដំណើរបរជិះរទេះគោរទេះក្របីខ្លះជិះសេះជិះតម្រៃឆ្លាក់ទៅហ្នឹងឯងខ្លះទៀតដើរថ្មើរជើងរែកទូលតនូលបញ្ជីកកូនពោកូនដឹកដៃកូនដើរជីវភាពរបស់ប្រជាពលរដ្ឋសម័យនោះរូបនោះជារូបពេទ្យប៉ុន្តែមនុស្សសម័យនោះសម្លៀកបំពាក់ឲ្យវាខុសពីយើងអត់បានគិតសម័យហ្នឹងគេបដិវត្តបានតែប៉ុណ្ណឹងឯងណាគេចេះតែបន្តត្រឹមដល់មកយើងវាខុសពីពួកនោះឆ្ងាយញោមមកសម្លៀកបំពាក់របស់ញោមញាតិយុធីមពួកនោះអត់ដូចគ្នាទេប៉ុន្តែក្នុងពូជរបស់យើងជាដូចថាបើមិនមានពូអត់ហ្នឹងអត់មានយើងទេណាបងនេះអាត្មាសូមជម្រាបចឹងទៅមើលដល់ថ្ងៃក្រោយអាត្មាទៅឃើញរូបនោះឃើញសំណោះចង់ស្រក់ទឹកភ្នែកសំណោះចដូនចតាសម័យហ្នឹងដែលគេបដិរូបកែច្នៃវត្ថុ4យ៉ាងប្រើប្រាស់ហ្នឹងវាមិនទាន់បានទំនើបល្អប្រើបានប៉ុណ្ណឹងឯងបងខ្ញុំញាតិគិតមើលមកបានថាដល់យើងនេះសម័យយើងនេះគេថាគេបដិរូបបដិវត្តរបស់ដែលមិនល្អឲ្យល្អហើយញោមមើលថ្ងៃទៅណាមកណាដែលណាជិះទេគោទេក្បីដែលជិះសេះជិះតម្រៃណាជិះតាឡានរថយន្តហ្នឹងគេបដិរូបកែច្នៃអស់បងឲ្យផ្លូវថ្នល់
เราตนอนซิมเรียมนี่จะทมอปันก็กำพูนชื่อกำพูนได้โปการนับปรายุโตหรือลูหรือบาธรรมาตัวรินสลาสิเรได้จำปุบใบเมียเช่นนี้สนามเราชอลมทมอบริสเปียนฉลองสตึงวัดโบอันไหนสตึงซิมเรียมสัตเชื่อแต่นายโยมก็มีในสงายสะเบตงต่างอ๋อโอ้ยเราตนอนเมื่อมากิจะเชื่อเก่าสู้สะอาดจะเบตงที่แกปะได้รูปกิแกชนะเอาไว้ดันมันเต้นละอ้อตมเนื้อไอ้บ้านละอ้อตมเนื้อนะเวทตามไปวิเลียนจ้ะนั่นมาซ้ำจะเรียบทหาปูอันนั้นสาวปูจะโดนจะตายยังเต้บางอย่างเนี้ยอาจจะบางเกิดแต่บางอันน่ะมาบำเพ็ญนะปูยังเต้นะบอกเมียนเนี่ยอ๋อนก็มันเมียนยังได้ปะอันนี้พอต่อเนี่ยจ้ะในบ้านทากาอตึกสาวพอดบอลจูนดอลปปการายชนต่างอ๋อจะโดนจะตายยังครบสันดานอ๋อเนี่ยต่างอ๋อนกบานตัวตูต่างอ๋อเนี่ยเดี๋ยวเราตัวตูบ้านคือตูบ้านออกเนี่ยสมัยสายมีตาจัดอ้อยตัวลุ่มตัวเลียจะอ้อยเว้นชายอ้อยวิสาลเพียบแต่ประกอบอ้อยจูนแต่ละเงียดผมเป็นสันดานนะเงียดยังเมียนพนักหน้าโยมเราเรียนสันดานพอมอไปยังมันย้อนยังสายตะเวกเข้าบ้านแต่ผมเป็นสันดานจะสันดานตีผมใบตีผมบุญอะไรนั่นแค่นี้มันอ่อนไอ้ใบยมถอยจัดอะไรมันจะเบิกจัดช่างหอตัวลมตัวเลียอันเนี้ยนาเตาใส่เงียดยังสมัยบ้านตัวโยกสอนพอดบอลบ่ยังครบเนี่ยต่างอ่อนน้องเปาในสำรับพุทธศาสนาอย่างนั้นคือถอยจัดอ้อยตัวลมตัวเลียต่างอ่อนเราได้เหาะเมาเนี่ยเมียนกุลระบอกคนชาวประสายต่างบอกเธอไม่เตือนเกิดนารอบริโภคปราเอกาสามช่วยตำนุบำรองกรมเกิดเตะลูกปุ่งเนี่ยได้ก็มีในเมียนแต่ว่าไอ้ทรัพย์สมบัติเกิดเตะตัวขึ้นจังเขาอันนั้นทรัพย์สมบัติระบอกปังกะแกยังตอบคนก็ตัวเย้าทรัพย์สมบัติยังเราบ้านนั่งตอบคนเกิดเอาไปตัวถ้าเกิดเมียนให้จำเอาเกิดอย่างนั้นยังเมียนตัวดึงคนไอ้สมบัติเราบอกเกิดเชี่ยเราบอกเกิดแต่สมบัติเราได้ยิงเราบ้านได้กำลังกายปัญญาบ่ย่อเราบ้านนั่งตอบคนเกิดเอาเราบอกเราก็เกิดย่อแต่นายย่อแต่ตามเรื่องบอกเกิดพอย่อแต่หน้าแต่ได้แค่ใจโกนนะแต่ตัดแอนนะในวันนั้นก็เกิดทำไมเมียน้ำจำบาปกับคนเองก็อดเต้นนะบอกยังนับเตี้ยง่ายยังดังทะลุปุ่งเนี่ยมาได้เกิดเป็นจัดโจจัดนังมาโฮบไอ้พลายชื่อไอ้การนาตัวลิงนังเกิดกลมเต่าใดแต่ตีทำมาแน่ติงรอหลบบอนังเต่าพิญาเกินไปเต่าหาโยแต่ชูนก็กำโยโกนยังเต่าพองของตันดำสีอ๋อใหญ่ตาก็เอามาเจ้าสีอ๋อป้อนะยันทำไมใหญ่เล่นแต่พอโยบางก็โยเต่าหมายแต่พอเต่าเนี่ยธรรมะสำแดงแต่ตามพุทธศาสนาได้พระสัมมาสัมพุทธรู้สำแดงยังเราเหาะมาเถอะกัตญูไว้สำแดงเราถ้าบุคคลและคนเจ้าได้เมียนเธอกัตญูดังคนระบอบเมียดาเบดาเชียเธอระบอบปปนเธอระบอบปนลูกปฏิบัติพระสัมมาสัมพุทธลูกกาดครบเชียตัวใบเชียโพธิสัตว์เต้นบานตราสร้างบารมีก็ได้บานตราเดินก็ได้ลูกเมียนเธอกัตญูคือจับครบเชียเชียหน้าก็ลูกสองคนดังคนเมียดาเบดาลูกได้บานเราสำแดงท้าสัจจะกัตญูขันไตสัจจะคือสิ่งใดเป็นกัตญูเนี่ยดังคนขันไตเนี่ยอดทนนังเชียกมปูลเธอนกทองโลกเนี่ยจะนามเมียนสัจจะเป็นประกอบอาหารคือชีวิตหนึ่งบานซอกสู้สได้เสไรมันก็เมียนเธอกัตญูหนึ่งมวยก็เนี่ยหนึ่งก็เชียบุคคลได้เทวดาใบแทรซาอะไรเนี่ยเมียนขันไตคือสิ่งใดอดทนนั่นคือชีวิตบอกล้วนกับบานสาวเชียกมปูระบาดเธอเราสำแดงตามพิกัตญูเธอกัตญูนี้บายังทีมหนังเช่นกีตาห้องซอย
បើហុងស៊ុយពុទ្ធសាសនាផ្សេងហុងស៊ុយចិនផ្សេងហុងស៊ុយពុទ្ធសាសនាអាស្រ័យទៅលើអ្នកដែលដឹងគុណគោរពគុណមេត្តាបិតាថ្នាក់ថ្នមអញ្ចឹងបែកថែរក្សាលោកនឹងហើយជាហុងស៊ុយតែហុងស៊ុយចិនគេថាតែឲ្យចាស់ទៅឲ្យចិនសែម៉ែរោដីតាណាដែលមានហុងស៊ុយយកខ្មោចម៉ែមកឲ្យទៅកប់គេរោស៊ីកើតមានតែតាមពេទ្យទៅកូននោះរោស៊ីមានមុនយកខ្មោចម៉ែទៅកប់ទៅមានមុនហើយបងតែធ្វើកតញ្ញូរបស់ពុទ្ធសាសនានេះឲ្យតែដឹងគុណគោរពមេត្តាបិតារបស់ខ្លួនហ្នឹងពោលដល់យកចិត្តទុកដាក់ដោយពេញចិត្តនឹងការគោរពនឹងបុគ្គលនោះបើទោះបីនៅជាមនុស្សធ្វើស្រែធ្វើចម្ការក៏កើតចម្រើនធ្វើជំនួយជួញប្រែក៏ចម្រើនជានិច្ចធ្វើមន្ត្រីរាជការក៏ឡើងបនឡើងស័ក្តិយកជានិច្ចព្រោះធ្វើកតញ្ញូជួយត្រោត្រង់អត់ឲ្យធ្លាក់ចុះទេនេះពុទ្ធលោកសំដែងចឹងហើយបុគ្គលដែលមានធ្វើកតញ្ញូនេះទេវតាក៏រក្សាទេវតានៅក្នុងភូមិមនុស្សយើងមានមកកណោទៅរុក្ខទេវតាភូមិទេវតាអីសពបែបសពយ៉ាងណាកាលណាបើយើងជាបុគ្គលមានធ្វើកតញ្ញូវេលាណាដែលមានពុពាលកាយសាហាវយ៉ងខ្នងដើរមកបៀតបៀនយើងអត់ដឹងទេប៉ុន្តែទេវតាលោកមើលឃើញពួកចោពួកអីចង់មកប្លន់យើងមកសម្លាប់ឲ្យយើងទេវតាឃើញលោកផ្នែកលោកបញ្ជាអត់ឲ្យដើរចំយ៉ាងទេពុទ្ធលោកសម្ដែងនៅក្នុងគម្ពីរបែបអញ្ចឹងតើណែឯងបានពុទ្ធលោកសម្ដែងថាបើអ្នកឯងចង់ឲ្យទេវតាជួយសូមឲ្យអ្នកឯងជួយខ្លួនឯងមុនជួយខ្លួនឯងមុនគឺធ្វើល្អដឹងគុណមេត្តាបិតាអីសពបែបយើងធ្វើល្អទេវតារក្សាតែបើយើងមិនបានធ្វើល្អទេមិនបាច់អុជធូបបានទេវតាមកអ្នកទេវតាណាមករក្សាមនុស្សអាក្រក់ទៅការពារចោលអីអត់មានទេគឺទេវតាថែរក្សាតែមនុស្សល្អញោមញាតមើលមកអត់ប្របាក់យើងហៅបងទេវតាមកជួយយើងស្រួលលើបងនេះអ្នកដែលមានធ្វើកតញ្ញូបើអាស្រ័យនេះសូមឲ្យកូនចៅប្រុសស្រីទាំងអស់បើកុំប្រហែសទ្វេនឹងលោកឪពុកអ្នកម្ដាយសោះកុំគិតថាម៉ែឪមានហើយចាំយកអីទៅឲ្យគាត់ក៏ប្រើសមត្ថៈក៏មិនអស់គិតយកអត់ល្អទេអត់ស្រួលទេទៅបីគាត់មានសម្បត្តិទ្រព្យបបោហ៊ីចាយមិនអស់ក៏ត្រូវតែតបគុណគាត់យកសម្បត្តិទ្រព្យផ្ទាល់ខ្លួនដែលយើងរកបានដោយកម្លាំងរបស់យើងទៅតបគុណគាត់ទៅជាការប្រពៃបងเราเธอទេសនាប៉ុណ្ណឹងចោលណាញោមណាបើបញ្យល់អំពីធ្វើដែលត្រូវតបគុណគ្នាដឹងគុណគ្នាទៅវិញទៅមកក្នុងបោហើយកូនចៅប្ររៃស្ដាប់បានហើយក៏ចូលយកទៅអនុវត្តសម្រាប់ជីវិតទើនលោកពុញម្ដាយក៏រស់នៅនឹងបោកុំឲ្យក៏ទៅបាត់តាំងយំបោកខ្លួនហើមភ្នែកប៉ាន់មរៀមដៃក៏អត់ដៃនឹងម៉ែឪអត់ដឹងទេមិនដឹងអីទេបងតើគុណហើយបងនៅក្នុងខ្សាច់មួយទៀតសម្ដេចបងក្នុងខ្សាច់មិនចង់ដឹងក្នុងខ្សាច់ក្នុងខ្សាច់ហ្នឹងគេកសាងតែតែក្នុងមួយឆ្នាំហ្នឹងតាមប្រពៃណីគេមួយឆ្នាំគេធ្វើម្ដងនៅរដូវខែចែកចូលឆ្នាំគេយកខ្សាច់ហ្នឹងមកពូនស្អិតស្អាងឡើងតំណាងជាបេលុចេតីនៅឋានត្រៃត្រឹងហ្នឹងដែលយើងទៅមិនដល់គេធ្វើនិមិត្តរូបស្នងដែលបញ្ចុះភ្នួងសក់របស់ព្រះអង្គហ្នឹងនៅក្នុងត្រៃត្រឹងហើយក្នុងព្រះចង្គមព្រះអង្គហ្នឹងយកទៅបញ្ចុះហ្នឹងយើងគោរពបូជាភ្នួងសក់ក៏ដែលព្រះអង្គទៅបួសកាត់កណ្ដាកាត់អីទៅក៏ប្រអិនយកទៅបញ្ចុះក្នុងចេតិយហ្នឹងទៅប្រគេសាធាតុហ្នឹងគេរំលឹកថាអញ្ចឹងបងដើម្បីបានបុណ្យបានអានិសង្សហ្នឹងបានដល់មកក្រោយមកទៅជាមានជំនឿមួយដែលថាមានកម្មមានពីមានវិរិយអីទៅពូនភ្នំខ្សាច់ទៅដាច់កម្មដាច់ពីវិរិយអស់អត់មែនទេណាឯកឧត្តមអត់ណារឿងបុណ្យនិងបាបអត់លៀងគ្នាបានទេណាពុទ្ធសាសនាបុណ្យនៅដោយបុណ្យបាបនៅដោយបាបត្រង់ហ្នឹងឯងបានជាអ្នកខ្លះកើតមកឃើញจะធ្វើតែអំពើអាក្រក់ក្នុងជីវិតនោះប៉ុន្តែបានទទួលផលអាក្រក់ដែលខ្លួនធ្វើថ
ถ้าเมาปีเนี่ยน้องปีมุนเมาเก็บบ้านผมปิงบอลสักได้ล้อเวลาเอาข้างพลาวแย่บาปทำไมโจรรวยแต่โจรต้องบุกต้องเลี้ยงมันได้เปล่าโอ้ยเนี่ยคลาตีการเมาคืนเธอแต่สักได้ล้อไปชีวิตได้มันเสาคืนแต่ตรงเพราะเนี่ยน้องเธอสักได้อักระเมาแล้วเวลาเอาข้างไปมุงอำเภอละอทำไมอดโจรรวยได้เตือนแต่อ้อหาจ้านั่งบันทำไมโจรอะไรนี่เป็นสมาสัมพุทธโลสมได้อันนี้สมกรมอ้อยชงอนอย่างว่าเมียนบ่อนจ้าเมียนบาปจ้ามันเอาเรื่องแต่ตึงเปล่าโจรอ้อยกรรมทำไมโจรอ้อยพอละรวยเตคือทาเลี้ยงคณีอัดบานเตเป่าเปียนั่งโดยเชี่ยมนั่งนาเตปังการปะขนมของปีดีกาพุทธศาสนาอันเมียนเตบ่อนเอาได้บ่อนบาปได้บาปเตือนแต่อ้อบาปมันบ่อนโจรอ้อยรวยเตือนแต่อ้อบ่อนมันบาปโจรอ้อยรวยบาปพุทธศาสนาแต่เนี่ยได้พึ่มปืบบาปเคยแต่ตัวเราสึกได้ซ่องมันนักเคยตกโจรอ้อยเตลูตราในแต่ดอลพอลบอนจานังอ๋อปืบบาปล้วนโจรอ้อยพอลตืบคืนได้เพลิงใจเปรย์ในปุถิกาปนโลสมได้ไงเปล่าจังปันยังปูนไปจะบันนี่คือแต่ยังรำเลิกพอดอลเตอจะลามอันนี้เจ็ดได้นองทานไตรตรังได้เป็นเจ้าเจ้าเจียบบอนเจียอานิสองบอกเป็นเยอะในบ้านก็รบโบเชียเราไปเกษาเทียนนังเปรชิงโกมบาประสมาสัมปนน้องนี้จะพนังได้นะพ่อพนังง่ายสันได้นังมาบ่จังเธอติสนากันองกรรมวิธีบอนไปใจบุญเราไปใจบุญโยนเลยนะโยมนะเป็นดามันทัตรากาตาลูกเต้พ่อกินยัยทับวัดประบุญย่างตาอาจจะเมียนห้องนะเต้าแกเอาไปใช้บุญนะเราจะมาให้แต่โยมเยกระเท้ากาประไปใช้บุญได้อารมณ์กันยังไงบ่วันย้อนเธอเทศนาขนองกรรมวิธีบอนไปใช้บุญจมรานจนเมียยุจูนโลกปุกเนี่ยมาได้บอกคนเปล่าใส่ภาษาปังกาตั้งขนมคณะนี่ก็สมไอ้ดำลูกจินเตียวสมถือตึกจัดไรริเรได้คนปราศรัยตั้งมองกินนึกเห็นคนในมันกี่เธอนะเกี่ยวตึกจูนสมไอ้ลูกถือตึกจัดไอ้สบายริเรตัวเอาอาสาโตบอนระบคนได้กี่จูนนะพ่อสมไอ้ลูกเนี่ยเมียนคนหนึ่งปีเมียนสกเพียบเมียนอายุเวงยืนอยู่พอครันเฉตีเปิ้งเฉมาลบระบกอนเจ้าพระไตรต่างคะแนนนั่งพอต่อเรียงตะมุกไอ้บ้านเวงชงายไอ้มายานเตี้ยก็สมจูนโปสับสาตุกาดกอนพระไตรต่างเนี่ยเมียนเธอกัตติญูสมเธอกัตติญูช่วยตรตรองเนี่ยต่างคะแนนสมเอาชีวิตในร้อนเอาบ้านซอกจมรานดูเลือจะในร้อนให้ซ่อมประดามตะโลปุ๊กเนี่ยได้เกิดโจจัดจำในไอ้มหอบไอ้ตัวลิงเตี้ยเกิดกลมเต่าได้จะเต้ไอ้ติงจำในได้กลมโยกนตัวพอทำไมยัยเลี้ยงไอ้สายแต่แบบวันจะเธอติสนาขนองอาการนี่ก็สนมัตถจับไอ้สังขารแต่ปัญหา